ជំរាបសួរពុកម៉ែបងប្អូននិងជនរួមជាតិទាំងអស់ជាទីគោរពស្រឡាញ់ថ្ងៃនេះក្រុមហ៊ុន iApp Travel នឹងធ្វើបទបង្ហាញការសម្ភាសរបស់លោកតាលោកយាយដែលបានជាដោយសារតែឱសថរុក្ខឱសថពេទ្យដែលជាឱសថព្យាបាលជំងឺគ្រប់វ័យឱសថនេះគឺយើងមិនបានលាបទេហើយសំទោសគឺយើងមិនបានលេបទេហើយក៏មិនបានចាក់ដែរគឺយើងគ្រាន់តែលាបរឹតទៅតាមប្រព័ន្ធនៃសរសៃជីតចរនីមួយៗដែលក្រុមហ៊ុនបានណែនាំលោកតាលោកយាយតាមមូលដ្ឋានស្រុកនីមួយៗបាននិយាយថាគ្រាន់តែលាបមិនអាចជាទេគេចាក់គេបុកគេរុកផងនៅតែមិនជាហេតុអីគ្រាន់តែលាបជាប៉ុន្តែលោកតាលោកយាយដែលនិយាយបែបនេះប្រជាពលរដ្ឋជាច្រើនដែលនិយាយបែបនេះគឺគាត់បានជាមួយនឹងរុក្ខឱសថទេពនេះរួចទៅហើយរុក្ខឱសថទេពនេះគឺលោកតាលោកយាយបងប្អូនទាំងអស់អ្នកដាក់ឈ្មោះឲ្យថាជាឱសថទេពគ្រាន់តែលៀបក៏ជាដែររុក្ខឱសថទេពនេះគឺត្រូវជំងឺច្រើនណាស់លោកតាលោកយាយបងប្អូននិងជនរួមជាតិដែលបានប្រើហើយនិងអ្នកដែលមិនទាន់បានប្រើនោះគឺយើងត្រូវច្រើនមុខច្រើនប្រការណាស់ខ្ញុំនឹងរៀបរាប់ដូចនៅខាងក្រោមពាក់ព័ន្ធទៅនឹងថាតើរុក្ខឱសថទេពនឹងវិជាទៅលើស្អីខ្លះទៅឯចំណែកខ្ញុំបាទវយវិញថៃវិញនេះខ្ញុំបាទឈឺក្រពះពោះវៀនមេរោគក្រពះលលាក់ពោះវៀនហើយឈឺសន្លាក់ក្បាលជង្គង់ខាងស្ដាំក៏ដៃខាងស្ដាំរយៈពេល7ឆ្នាំមកហើយដែលខ្ញុំឈឺសន្លាក់បែបនេះប៉ុន្តែខ្ញុំនៅតែបន្តនៅការលេងកីឡាស្រាប់តែនៅក្នុងឆ្នាំ2017នេះគឺខ្ញុំចាប់ដើមឈឺរឹតតែខ្លាំងដោយខ្ញុំមិនបានលេងកីឡាហើយខ្ញុំក៏មិនបានលេងកីឡាបន្តដោយសារតែរោគគឺជាមច្ចរាជនៃរោគនេះតាមរំខានញោមញីជីវិតគ្រប់គ្នាទាំងខ្ញុំផងដែររុក្ខអសត់ទេពនេះអត្ថប្រយោជន៍របស់វាគឺស្លាប់មួយចំហៀងខ្លួនលើសសម្ពាធឈាមទឹកនោមផ្អែមទឹកនោមប្រៃគ្រោះក្នុងថង់ប្រមាត់គ្រោះក្នុងកម្រងនោមរលាកថ្លើមគ្រប់ប្រភេទឈឺសន្លាក់រ៉ាំរ៉ៃឈឺចង្កេះឈឺក្បាលជង្គង់ជាប់សរសៃហើមថ្លោះក្រិចរមូលក្រពើហាវហត់អស់កម្លាំងពិសាបាយមិនបានសម្រានមិនលក់ស្រវាំងភ្នែកឈឺចុករួយកញ្ចឹងកឈឺក្បាលរ៉ាំរ៉ៃដុំសាច់ច្រមុះឬក៏ដោះសាច់ច្រមុះជួយឲ្យមានបុតអាឡែស៊ីស្បែកឬដងបាតក្រពះពោះវៀនហើយនឹងរោគស្ត្រីទាំងអស់បញ្ហាស្បូនបញ្ហាធ្លាក់សអីផ្សេងផ្សេងហើយពាក់ព័ន្ធនឹងស្បែកជ្រីជ្រួញបាទអត់ស្រស់ថ្លាយហ្នឹងគឺរុក្ខឱសថទេពនេះនឹងជួយឲ្យបងប្អូនជាសះស្បើយដូចបំណងថ្ងៃនេះខ្ញុំបាទវយវិញថៃសូមអរគុណដល់ពងពោះចំពោះលោកតាលោកយាយនិងជូនរួមជាតិទាំងអស់ដែលលោកបានគ្រប់គ្រងនៃការប្រើរុក្ខឱសថទេពនេះហើយអស់លោកទាំងអស់នោះក៏បានជានឹងសំប្រកបដូចបំណងផងដែរអរគុណនិងសូមជម្រាបលាហើយនឹងសូមបញ្ជាក់ហើយនឹងសូមអញ្ជើញស្ដាប់នៅកិច្ចសម្ភាសលោកតាលោកយាយតាមមូលដ្ឋានស្រុកនិងបងប្អូនជាច្រើនទៀតដែលបានជាសះស្បើយនៅជំងឺជាច្រើនមុខសូមអរគុណ
មានវត្តមានទស្សនានៅខ្សែវីដេអូនេះតាមរយៈប្រព័ន្ធសង្គម Facebook ទាំងអស់បាទនៅថ្ងៃនេះផងដែរក្រុមហ៊ុន OLC World បានចុះមកដល់ទឹកដីសៀមរាបបានមកជួបជាមួយនឹងសាស្ត្រីម្នាក់ដែលបានប្រើនៅផលិតផល Fermex Free របស់យើងក៏ដូចជាសាស្ត្រីដតៃផងដែរបាទឥឡូវនេះចង់ដឹងពីព័ត៌មានជាបច្បាស់ថាតើបងស្រីជាសាស្ត្រីប្រើប្រាស់ផលិតផលរបស់Fermex 3របស់ក្រុមហ៊ុន OIC World យើងបានលទ្ធផលយ៉ាងណានោះសូមអញ្ជើញជួបជាមួយបងស្រីដូចតទៅបាទជំរាបសួរបងបាទសុខសប្បាយជាទេឥឡូវនេះណាបងចាសុខសប្បាយធម្មធម្មមុខមាត់ស្រស់បាទបាទហើយអត់ទៅបងសូមបងជួយជំរាបឈ្មោះដល់ទស្សនិកជនដែលកំពុងទស្សនាមកវីដេអូនេះបាទចាខ្ញុំសូមជម្រាបឈ្មោះខ្ញុំគឺខ្ញុំឈ្មោះសកុនធាសកុនធាបងណានៅភូមិវត្តបោណាចាភូមិវត្តបោនៅសៀមរាបទឹកដីសៀមរាបនឹងចានៅសៀមរាបវ័យប្រហែលដែរហើយបងបងស្រីឡើយខ្ញុំ56ឆ្នាំហើយបាទប្រកបមុខរបរអីដែររាល់ថ្ងៃប្រាប់ទាំងអស់ហើយផ្សាយដំណឹងខ្លះចាមុខរបរនៅផ្ទះដែរនៅផ្ទះណាតាមុខរបរនៅផ្ទះមើលថែចៅមើលថែចៅបាទចាបាទហើយអញ្ចឹងកាលមុននេះបងមានបញ្ហាសុខភាពអីដែរបងចាកាលនេះមកខ្ញុំមានជំងឺដូចជាយើងឈឺសម្លាក់ហើយនឹងគីបតសៃតាគីចាហើយឈឺអាកោងឆ្អឹងខ្នងនេះបាទបាទចាហើយយើងមានជំងឺលើឈាមដែរមានជំងឺលើឈាមទៀតណាចាហើយនឹងកាពីអតែនឹងរលាកឬមួយក៏អត់រីកឲ្យចោលចោលវាខ្សោយណាហើយក៏បេះដូងខ្ញុំក៏ខ្សោយដែរចាបេះដូងខ្សោយទៀតបាទហើយនៅពេលដែលបងមានបញ្ហាហ្នឹងមានបញ្ហាប្រហែលឆ្នាំហើយបង4ឆ្នាំ4ឆ្នាំហើយណាបាទធ្លាប់អញ្ជើញទៅព្យាបាលដល់ណាដែរទេព្យាបាលនៅស្រុកយើងក៏អស់ហើយនៅម្ពិញនៅហើយរហូតទៅដល់ថៃដល់ថៃដល់ថៃទីចាហើយបានកកបទៅទៅព្យាបាលនោះបានក្រិនតែម្អន់យើងចាប្រើថ្នាំទៅក្រិនម្អន់វាអត់បាត់ឈឺបាទបាទចាហើយបញ្ហាគៀបតសៃហើយនឹងឈឺសន្លាក់ហ្នឹងវាធ្វើទុកខ្លាំងទេវាដល់កម្រិតណាដែរដែលវាធ្វើតាមដុកទ័រជំនាញគាត់វិភាគហ្នឹងវាធ្វើទុកយើងខ្លាំងដូចជាពេលយើងដើរយើងចុះយើងឡើងអីគឺដើរអត់បានទេដើរបានទេចាពេលក្រោបក៏យ៉ាប់អង្គុយបត់ជើងក៏យ៉ាប់បាទចាហើយធ្លាប់អញ្ជើញទៅរកពេទ្យនៅស្រុកខ្មែរយើងនៅភ្នំពេញក្នុងក្រុមអីដែរណាបងណាទៅចាទៅភ្នំពេញនៅពេទ្យបញ្ញាសំធុបបញ្ញាហើយនឹងពេទ្យអូរ៉ូខ្ញុំមើលបេះដូងចាទៅសំធុបបញ្ញានោះខ្ញុំធាត់ឆ្អឹងតែជាប់ឆ្អឹងខ្នងចឹងឲ្យខ្ញុំទាំងអស់នេះណាបាទហើយទៅដល់អូបុនទីទៅអូបុនចាសរិនទីក៏ខ្ញុំមើលតែផ្នែកខាងឆ្អឹងមួយតែឆ្អឹងតបតែគេឲ្យតែថ្នាំមកលេបក៏ធូរធូរបន្តិចតិចទៅណាបាទបាទចានឹងក្រោយមកបងក៏បានទទួលឱកាសបានដឹងព័ត៌មានពីផលិតផលរបស់ក្រុមហ៊ុនយើងចាបាទបងដឹងតាមរយៈអីដែរតាម Facebook តាម Facebook ណាបងណាបាទហើយនៅពេលដែលដំបូងហ្នឹងជឿលើផលិតផលហ្នឹងដែរឬទេចាពេលដែលខ្ញុំយើងនិយាយស្មោះត្រង់ដែរពេលមកដំបូងខ្ញុំឃើញផលិតផលនោះគឺខ្ញុំមិនដូចក្នុងចិត្តយើងថាអត់ជឿតែម្ដងណាព្រោះវារបៀបដូចលេចេះតែខ្ញុំដូចថាអត់ជឿណាប៉ុន្តែកូននិយាយចេញពីចិត្តបងកុំចានេះខ្ញុំមកត្រង់ឲ្យបងប្អូនមើលឃើញខ្ញុំនិយាយមកត្រង់ហើយតែក្នុងចិត្តខ្ញុំគឺយកមកគឺអត់ជឿណាតម្លៃ65ដុល្លារនោះគឺស្ដាយលុយហ្មងក្នុងចិត្តណាតែនឹកឃើញថាស្ដាយលុយហ
ហើយមើលទៅក្លាប់កូនលេបទុយទុយប៉ុណ្ណេះខ្ញុំដឹងថាគ្មានសង្ឃឹមថាជាបាទហើយដល់ពេលនេះទៅកូនស្រីខ្ញុំថាឥឡូវម៉ែឯងត្រូវទៅសាក់មើលហើយដល់ពេលលាបសាក់មើលបានជាប្រហែល3ថ្ងៃទៅដូចជាអធូធូទៅរហូតដល់មួយអាទិត្យណាតែយើងប្រើក្នុងមួយខ្លងនោះមិនដំបូងយើងគេឲ្យប្រើមួយអាទិត្យណាចាទៅបងខ្ញុំវាពេញខ្លួនផងខ្ញុំក៏ប្រើលាបមួយអាទិត្យទៅគឺជាជាទៅជាទៅទៅជាធូធូទៅរហូតដល់យើងជាទៅណាធូរហូតទៅបានជាធូហើយសំបីតាបេះដូងខ្ញុំនេះធ្លឹបញឿធ្លឹបអុយនោះវាបាត់អស់ហើយបេះដូងធ្លាប់ញាប់បាទបាទចុកកាពះដែលចុកច្អល់នោះតែកាពះចុកច្អល់អុយគឺធម្មតាស្រួលទាំងអស់បាទជាគុំអីបាត់បើកអីចាបាត់បើកអុយខ្ញុំបាត់ជើងបាត់អុយទៅសមាធិសិលនោះចាខ្ញុំបត់ជើងបត់អុយបានគៀនទសៃចង្កេះហ្នឹងយើងពុតពេនអញ្ចឹងតែធ្វើជាជើងបានលោកមុនមិនឃើញខ្ញុំថាក្រោកឡើងស្អើខ្ញុំញឹកកលៀសរូបកលៀសវាឲ្យចូលងាំវាសិនឲ្យចូលងាំសិនបានទៅមុខរួចចាបានដាក់ទៅរួចចាបាទវាគៀនពីឈឺចុកចាប់ដល់រៀបការចាប់ណាបាទបងប្រើអស់ប្រហែលប្រអប់ដែរបងខ្ញុំប្រើដែលខ្ញុំធូខ្ញុំប្រើប្រហែលមួយខែវាអស់4ប្រអប់មួយខែអស់4ប្រអប់ចាបាទចាអន្តែខ្ញុំទាំងខ្ញុំទិញទុកទិញឲ្យប្រើគ្រូខ្ញុំផងទាំងកូនខ្ញុំផងក្នុងមួយគ្រួសារខ្ញុំវាចុះអស់10ប្រអប់ហើយកូនស្រីខ្ញុំកូនស្រីខ្ញុំដែលកើត stress ហ្នឹងណាបានចាអ្នកដែលកើត stress ក៏ត្រូវជាបាជាដែរចាអញ្ចឹងចាកូនស្រីបងជាដែរជាចាកូនស្រីកូនស្រីខ្ញុំគាត់ចេះតែមិនទៅ stress នោះដូចថាវាធ្វើទុកវាឡើងចេះមកស្រឹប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 តាមខ្លួនយើងហើយញឿធុបធុបធុបចាញឿបុកហើយលសេះលសោះដៃជើងគឺនៅអត់ស្ងៀមហ្មងអត់ស្រួលបាទដល់ពេលតាំងបានប្រើលទ្ធផលនេះមកស្រួលហើយកូនស្រីនឹងប្រើអស់ប្រមាណតែម្ដងពេលនេះទំប្រើអស់តែពីរទេកូនកូនស្រីខ្ញុំលៀបតិចតិចណាស់មួយខែអស់មួយប្រអប់មួយខែអស់មួយប្រអប់ចាអស់អត់ទៅអស់ពីរប្រអប់ផងចាអស់ពីរប្រអប់ចាប៉ុន្តែគាត់ស្រួលខ្លួនហើយបាទហើយបងខ្លួនឯងអស់បែបអស់ជាក់ស្ដែងប្រមាណខ្លួនឯងជាជាក់ស្ដែងខ្ញុំទំអស់តែ6ប្រអប់ឯង6ប្រអប់ទេចាប៉ិនខ្ញុំតិចទុកនៅ2ប្រអប់ទៀតអើតិចទុក2ប្រអប់ទៀតអញ្ចឹង6ប្រអប់ហ្នឹងជាគុំស្លាកជាគុំនេះក៏ក៏បាត់លែងទៅទុកចាបាត់គៀបទសៃចង្កេះហ្នឹងក៏ជាជាបាទបេះញ័របេះដូងសើបេះដូងហ្នឹងក៏លែងបុកគប់គប់ហើយណាចាស្រួលហើយបញ្ហាកាពះដែលវាចុកឆ្អល់នោះចាគូធំដែរចាស្រួលទេរកថ្ងៃអូដាក់ទៅទៅព្រឹងបើពីមុនប្រើចារៀងពីមុនប្រើខ្ញុំប្រើថ្នាំស្រួលអារម្មណ៍ដែរអញ្ចឹងប្រើថ្នាំស្រួលអារម្មណ៍ដើម្បីសម្រាប់ដើម្បីឲ្យយើងចាស្រួលដែរបាទនេះទស្សនិកជនជាទីមេត្រីឥឡូវបានស្ដាប់សម្ដីរបស់គាត់ពិតគាត់គាត់មុនដំបូងគាត់ស្មានគាត់អត់ទាន់ហ៊ាននិយាយការពិតទេគាត់គាត់ខ្លាចតែនិយាយទៅវាប៉ះពាល់អីចឹងអញ្ចឹងអ្វីដែលយើងចុះមកស្រង់នេះគឺចង់បានសម្ដីពិតរបស់អតិថិជនតែម្ដងដែលគាត់ប្រើហើយថាតើវាពិតជាបានលទ្ធផលពីផលិតផលនឹងដែរឬទេផលិតផលនឹងពិតជាមានគុណភាពធ្វើឲ្យគាត់បានធូរស្បើយមែនដែរទេយើងចង់ឲ្យគាត់បាននិយាយពិតជាចុងក្រោយបងមានអីផ្ដាំផ្ញើទៅអ្នកដែលមានបញ្ហាសុខភាពប្រហាក់ប្រហែលជាមួយនឹងបងទេចា៎តាមជាក់ស្ដែងចង់សួរស្នូមួយសិនបងជឿវាហើយនៅឡើយចាខ្ញុំជឿជឿថាលៀបជាហើយនៅចាលៀបជាហើយអញ្ចឹងមានអីផ្ដាំផ្ញើទៅអ្នកដែលមានជំងឺផ្សេងជំងឺដូចដូចបងនឹងដែរគាត់កំពុងតែរកសេវាកម្មព្យាបាលមិនបានហ្នឹងបងមានអីប្រាំផ្សាយទៅគាត់អឺខ្ញុំសូមផ្ដាំផ្សាយទៅបងប្អូនទាំងអស់ដែលដូចជាមានជំងឺឈឺសន្លាក់អុយឈឺកាពីមានកើតរដូងហើយនឹងគីបឆ្អឹងតាគាអាតសៃតាគាយើង
ដែលគេហៅឈឺដាក់រួចដូចយើងខ្ញុំនេះក៏សូមបងប្អូនជាវឆ្នាំយកតែព្យាបាលចាឲ្យជាសះស្បើយខ្ញុំមិនមាននិយាយជួយក្រុមហ៊ុនទេចាខ្ញុំនិយាយដល់ខ្ញុំព្យាបាលជាដល់ខ្លួនខ្ញុំចាព្យាបាលខ្លួនខ្ញុំជាផ្ទើបាទខ្ញុំហ៊ាននិយាយចាត្រេកអរខ្លាំងទេបងឥឡូវចាខ្ញុំត្រេកអារម្មណ៍តិចមែនឥឡូវនេះត្រេកអរខ្លាំងឲ្យលឺតែក្រុមដាក់អីណានេះដើរលេងទៅក្រៅទៅក្រៅណាពីពីបបួលខឹងហ្មងចាដល់សប្ដាហ៍ថ្ងៃនេះគឺបានជាគឺចង់ដើរទៅលេងហ្មងបាទចឹងអរគុណច្រើនណាបងស្រីណាបាទអរគុណចំពោះការផ្ដល់បទសភាឲ្យសូនថ្លែងអំណរគុណដល់ទស្សនិកជនដែលកំពុងតាមដានទស្សនានៅคลิปវីដេអូនេះហើយប្រសិនបើសិនជាអស់លោកអ្នកចង់ដឹងនៅព័ត៌មានបន្ថែមទៀតពីផលិតផលនឹងយ៉ាងណាយ៉ាងណានោះឬក៏ត្រូវការសេវាពីគ្រូពយោបល់ពីគ្រូជំនឿនោះក៏សូមអញ្ជើញតាក់ទងតាមលេខទូរស័ព្ទដែលមានរត់នៅខាងក្រោមវីដេអូនេះស្រាប់បាទហើយថ្ងៃនេះខ្ញុំបាទលីស៊ីនុនមកពីក្រុមហ៊ុន OIC World សូមគោរពលាសូមអរគុណ